នុញ្ញាតសូមជម្រាបសួរប្រិមិត្តនាយស្នេហាវិស័យកីឡាប្រដាល់គុណខ្មែររបស់កម្ពុជាក៏សូមជម្រាបសួរបងប្អូនជនជាតិខ្មែរដែលរស់នៅក្រៅប្រទេសផងដែររាល់ការផលិតជាវីដេអូរបស់ខ្ញុំបាទប្រសិនបើពេញចិត្តកុំភ្លេច like ចុច Subscribe ឬក៏ជាវចុចសញ្ញារូបកណ្ដឹងដើម្បីតាមដានព័ត៌មានខ្លីៗជាបន្តបន្ទាប់ទៀតអស់លោកលោកស្រីអ្នកនាងកញ្ញាមួយចំនួនប្រហែលជាបានដឹងហើយមុននឹងកីឡាករ King Boxing របស់ប្រទេសថៃគាត់បានមកចូលរួមប្រកួតនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងនេះក្នុងវិញ្ញាសា King Boxing ក៏បានឃើញវត្តមានរបស់កីឡាករបួខាវផងដែរនៅក្នុងសហគមន៍កីឡា King Boxing របស់ប្រទេសថៃគេធ្វើកិច្ចប្រជុំមួយគេនឹងដាក់ក្តីរំពឹងទៅលើអត្តពលិករបស់គេដែលចូលរួមមកប្រកួតនៅឯទឹកដីកម្ពុជារបស់យើងគេថានឹងអាចបាននឹងមេដៃមាសចំនួនយ៉ាងហោចណាស់ក៏6គ្រឿងត្រឡប់ទៅប្រទេសថៃវិញដែរប៉ុន្តែជារឿងអកុសលគឺការអះអាងរបស់ក្រសួងឬក៏សហគមន៍ King Boxing របស់ប្រទេសថៃមិនដូចបំណងនោះទេប្រិមិត្តណារាល់អត្តពលិកទាំងអស់ដែលចាប់ឆ្នោតប៉ះចំកីឡាករកម្ពុជារបស់យើងគឺធ្លាក់សឹងតែទាំងអស់ប្រិមិត្តណាគឺឡើងទៅបានតែចំនួន3នាក់ទេអញ្ចឹងគឺកីឡាករថៃគឺប្រកួតនៅក្នុងថ្ងៃនេះតែម្ដងគឺប៉ះឥណ្ឌូនេស៊ីផងប៉ះជាមួយនឹងម្ចាស់ផ្ទះកម្ពុជាយើងផងប្រិមិត្តណាអញ្ចឹងកីឡាករដែលខ្លាំងៗរបស់ប្រទេសថៃដូចដែលគាត់ធ្លាប់ចូលរួមប្រកួតវិញ្ញាសា Kickboxing នេះនៅតាមបណ្ដាប្រទេសអាស៊ានមួយចំនួននោះគាត់ធ្លាប់ទទួលបានជ័យជំនះជោគជ័យយ៉ាងជោគជាំទៅកាន់ជាតិមាតុភូមិរបស់គាត់ផងដែរបាទខុសប្លែកពីមុនដល់ពេលមកប្រកួតនៅឯប្រទេសកម្ពុជារបស់យើងវាជារឿងការពិតវាមិនមែនជារឿងប្រឌិតទេប្រិមិត្តហើយក៏មិនរឿងចៃដន្យនោះដែរគឺក្រុមអត្តពលិកវិញ្ញាសា King Boxing របស់ប្រទេសថៃដែលជាកីឡាករឆ្នើមជាកីឡាករល្បីល្បីនោះប៉ះចំកីឡាករកម្ពុជាគឺធ្លាក់សឹងតែទាំងអស់ប្រិមិត្តណាគឺបានឡើងទៅតែចំនួន3នាក់ទេអញ្ចឹងនៅក្នុងថ្ងៃនេះទី16នេះគឺថៃត្រូវប៉ះនឹងឥណ្ឌូនេស៊ីហើយនឹងប៉ះជាមួយនឹងកម្ពុជារបស់យើង2រូបប៉ុន្តែមិនដឹងថាអាចទទួលបានមេដៃមាស2កីឡាករកម្ពុជារបស់យើងឬក៏យ៉ាងណាទេបាទឥឡូវការដាក់ក្តីរំពឹងគឺត្រូវចប់ហើយប្រិមិត្តណាអញ្ចឹងបានថាកីឡាមើលមិនឃើញទេតែងតែមានចាញ់តែងតែមានឈ្នះអញ្ចឹងខ្ញុំយល់ឃើញថាការដែលថៃគាត់ប៉ះចំកីឡាករកម្ពុជារបស់យើងមកពីគាត់ធ្លាក់គឺមកពីសមត្ថភាពរបស់ពួកគាត់ប្រិមិត្តណាហើយណាមួយទៀតគឺសមត្ថភាពរបស់កីឡាករកម្ពុជារបស់យើងដែលយើងសំដឹងមើលសពថ្ងៃនេះគឺគាត់ឡើងប្រិមិត្តណាកាលណាគាត់ព្យាយាមខំប្រឹងវឹកហាត់ទៅបានន័យថាឡើងដល់ពេលនោះទៅគាត់អាចមានលទ្ធភាពទម្លាក់ក្រុមអត្តពលិករបស់ប្រទេសថៃដែលធ្វើឲ្យខាងភៀកគីថៃមិនមានសមត្ថភាពឡើងទៅឈោងចាប់មេដៃមាសផងដែរបាទអញ្ចឹងព័ត៌មាននេះគ្រាន់តែជាព័ត៌មានខ្លីៗចែករំលែកទ្រុះទ្រុះចែកជូនប្រិមិត្តសម្រាប់កំសាន្តនោះទេបាទអញ្ចឹងខណៈពេលនេះខ្ញុំបាទសូមជម្រាបលា